ក្មេងកំព្រា5នាក់ដែលម្ដាយស្លាប់ចំណែកឪពុកនិងជីដូនរត់ចោលកំពុងនឹងហៅរកការសង្គ្រោះមកក្មេងកំព្រាជាបងប្អូនបង្កើត5នាក់រស់នៅក្នុងភូមិវាលព្រីសង្កាត់សាមគ្គីខក្រុងស្ទឹងត្រែងខេត្តស្ទឹងត្រែងបន្ទាប់ពីម្ដាយស្លាប់ហើយឪពុកទៅមានប្រពន្ធចោលឲ្យនៅជាមួយជីដូនពេលនេះជីដូនរត់ចោលទៀតបានប្រឈមនឹងបញ្ហាជីវភាពធ្ងន់ធ្ងរកំពុងតែដង្ហើយរោគអ្នកជួយសង្គ្រោះយោងតាមអ្នកភូមិឲ្យដឹងថាបន្ទាប់ពីម្ដាយស្លាប់ចោលពួកគេទាំង7នាក់បានរស់នៅជាមួយនឹងឪពុកក្រោយមកដោយឪពុកមានប្រពន្ធចុងនៅខេត្តក្រចេះគាត់ក៏យកកូនច្បង2នាក់ទៅរស់នៅជាមួយដោយបន្សល់ទុកកូន5នាក់ក្នុងនោះមានស្រី3នាក់និងប្រុស2នាក់នៅជាមួយជីដូនប៉ុន្តែពេលនេះគួរឲ្យអនិច្ចាដោយមិនអាចគ្រប់គ្រងចំពោះជីវភាពដ៏លំបាកលំបិនក្នុងការចិញ្ចឹមក្មេងៗទាំង5នាក់នោះបានជីដូនក៏បានគិតខ្លួនរត់ចោលទៀតបណ្ដាលឲ្យពួកគេទាំង5នាក់រស់នៅដោយគ្មានទីពំនាក់អាស្រ័យគួរឲ្យសង្វេគតែយ៉ាងណាក៏ដោយចំពោះមុខស្ថានភាពបែបនេះប្រពន្ធពីមន្ត្រីសាលាខេត្តក៏ដូចជាកងរាជអាវុធហត្ថបានដឹងថាសាលាខេត្តនឹងនាំយកអំណោយកាកបាទក្រហមទៅចែកជូនដល់ពួកគេក្នុងថ្ងៃនេះចំណែកកងរាជអាវុធហត្ថដែលដឹកនាំដោយលោកអាដាមសនីត្រីអៀងវ៉ាន់ឌីមេជាការខេត្តក៏នឹងក្រងយកអំណោយផ្ទាល់ខ្លួនទៅចែកជូនពួកគេនៅថ្ងៃទី30ខែសីហាជាមួយគ្នាយើងក៏សូមធ្វើការអំពាវនាវផងដែរដល់បណ្ដាសប្បុរសជនមេត្តាជួយចែកដំណេកធនធាននិងភាពកក់ក្ដៅតាមកម្លាំងសទ្ធាជួយដល់ពួកគេផងបាទនេះគឺថាអភ័ព្វហើយគឺម្ដាយស្លាប់ហើយពុកមានស្រីថ្មីមានប្រពន្ធចុងក្រោយទៀតតែគេមានប្រពន្ធហើយគេមិនសូវគិតចូលកូនទេគាត់ថាហើយមិនអើលោកយាយនឹងរត់ចោលទៅថាស៊ូត្រង់វេទនាមិនបានណាចា៎បាទអញ្ចឹងទេមានតការយកចិត្តទុកដាក់ពីសំណាក់អាជ្ញាធរខេត្តនិងថ្នាក់ដឹកនាំនៅខេត្តនឹងមុនគេចា៎បាទដំណងយកណោយសុគ្រុបបន្តបាទចា៎